ឡូវនេះយើងកំពុងតែត្រៀមយកឃ្មុំឃ្មុំអានោះគិតអាតានេះតាគិតកំពុងធ្វើគប់អាគប់នេះដើម្បីដុតឯកេះនេះដុតភ្លើងទៅវាវាហុយផ្សែងឃ្មុំដែលយើងត្រូវយកនេះឃ្មុំនេះអូនេះឃ្មុំនេះឃ្មុំនេះមេតិចតូចដែរហ្នឹងអានេះចាប់ផ្ដើមតើបាទ ចាប់ផ្ដើមទៅដឹងមិនទេរត់ចោលគប់ឬក៏គប់រត់ចោលឃ្មុំទៅអើប្រយ័ត្នប្រយែងបាទ ទៅហាក់ទៅហាងទៅប្លែកទៅ អាយ៉ាយកហើយបាទចាប់ផ្ដើមយកហើយបាទឃ្មុំកំពុងតែពុលផ្សែងហើយបាទឃ្មុំឃ្មុំកំពុងតែពុលផ្សែង ទៅពោតែបាទទៅទៀតទៅហុកបាក់ភ្លើងណា បាទមកបាទអូមិនដែរបាទលទ្ធផលបាទកំពុងតែបេះឃ្មុំ អឺអេយ៉ារត់ចូលឡារត់ចូលគប់បានទេរត់ចូលគប់សូនហើយបរាជ័យឡើយ បាទនេះធ្វើលទ្ធផល បាទលទ្ធផលឃើញថាបាទ អំបិលតម្រងបាទ មកហើយបានមកទាំងមេមកទាំងសម្បកបាទកុំតិនមកក្បែរខ្ញុំបាទ ទៅមើលថ្ងៃទីទៅបាទ បាទសុំនៅឆ្ងាយសិនបាទកុំតិនមកក្បែរខ្ញុំបាទចាំមិនគប់អឺអូធ្លាក់ទឹកបាត់ហើយអើយបញ្ញាដល់យកទឹក មានកូតអត់មានអត់ទៅហុក បាទមកហើយបាទមកហើយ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 ទៅលើសិនទៅលើសិនទៅលើសិនកុំតិនមកនេះ ទៅនិយាយខ្ញុំ កុំតិននិយាយរកខ្ញុំខ្ញុំចង់និយាយរកនេះបង្ហាញមួយសិនបង្ហាញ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  ហើយមើលអត់ បាទខ្មុំសតបាទខ្មុំសត សុតសុតមើលមុខនេះយកមុខ សតសតមើលមុខទៅបាទ។